អត់ទេ សូត្រព្រមព្រមគ្នាអញ្ចឹងណា ព្រមគ្នាមិនដែរ មានណាចេះអត់ចេះបងមួយជាខនីនីគាត់ភៈនិវេបណៈភារៈ បុញ្ញងមៃហាងទាតពាំងសាធុសាធុអនុមោទាមិ អន្ទាមិភន្ទេ វន្ទាមិភន្ទេកតវិសព្យងអបរាធំធម្មធម្មេភន្ទេមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ យមហំវទាមេតាំងទេហេ អាសាញាភន្ទេ ពុទ្ធាំសារណង្កឆាមិ ពុទ្ធាំសារណង្កឆាមិ ធម្មំសារណង្កឆាមិសាវិយាវេរមណីសិក្ខាបទំសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ រាមេរយមច្ចបមាតឋានាវេរមណីសិក្ខាបទំសមាទិយាមិ សុរាមេរយមច្ចបមាតឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ នេះណាចូលថ្មីចាំស្ដាប់ណាទៅវិញថ្ងៃហ្នឹងណានៅនេះរៀនសូមថ្វាយបង្គំស្ដាប់ទេឮទេនៅព្រឹកឡើង គុំ កុំកុំកុំគាត់ឲ្យប្រាប់ទេរៀនត្រឡប់មករៀនរត់មកព្រឹកឡើងកុំប្រាប់ឲ្យយើងសូត្រហ្នឹងណាទៅវិញណាឮទេប៉ុណ្ណឹងចោះឲ្យខំរៀនសូត្របាច់ច្រើនពេកទេច្រើនពេកអត់ស្ដាប់ទេខំរៀនខំសូត្របានយើងស្ដាប់បានទេក៏អត់អត់ចេះហើយហើយមិនទេចោលឲ្យរៀនបានតាជឿអត់កាលណាណារៀនបានហ្នឹងហើយពីរភាសាឲ្យសូត្រអត់ហ្នឹងពីរភាសានេះណាសូត្រក៏ត្រូវនេះសូត្រ បើត្រូវសូត្រសូត្របើអត់លោកសូត្រក៏ត្រូវអត់ត្រូវទេពីរភាសានេះពីរណានេះចូលភាសានេះពីរណាគេធ្វើបានមកគេទេអញ្ចឹងតាមបានបដៅប៉ុណ្ណឹងទេតែណាណាខំបានយើងហើយតែមិនខំអត់ដឹងទេតើអត់មានទៅហាមាត់ពីច្រកទេហាមាត់ច្រកតែម៉ែឲ្យយើងនៅតូចទេអាហ្នឹងអាហ្នឹងនិយាយពីភាសាណាបច្ចៈបាហើយហាធំកូនកុំឲ្យជ្រុះបាយហ្នឹងលេបទៅកូនតាពីកុំឲ្យជប់ម៉ែអូប្រាប់អញ្ចឹងអត់ឲ្យជប់ទេបាយតែហូបហើយ ចាស៊ីហើយចាស់ចាស់ហៅស៊ីអញ្ចឹងណាហៅហូបទេហូបដល់ចំណំតែស្ករប៉ិនប៉ិនពៅទេតែស៊ីកុំឲ្យជប់កូនដាក់គ្រប់គ្រប់លេបទៅហឹកបៀបបាយតកូនស៊ីធ្មេញអស់នឹងដូចចាស់ថាទៀតនឹងមែនអត់ទៅប៉ុណ្ណឹងបានណាជាប់ហ្នឹងលឿននមោតស្សៈយតោអរហតោសម្មាសម្ពុទ្ធស្សៈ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 បាសៈមੰអវាសេនតេមិសង្សង្កេមិទុតិយំមេឧកាសៈិមាស្មੰអវាសេមੰតេមិសង្សង្ពេមិតច្ចំកេឧកាសៈិមាស្មੰអវាសេតេមិសង្សង្ពេមិ ឧកាសៈអិមស្មੰអវាសេអិមੰតេមេសੰវសੰឧបេមៈទយាមបិអិមੰឧកាសៈអិមស្មੰអវាសេអិមੰតេមេសੰវសੰឧបេមិតតិយាមបិឧកាសៈអិមស្មੰអវាសេអិមੰតេមេសੰវសੰឧបេមៈ មាសម្ពុទ្ធស្សៈនមោតស្សៈភគវតារតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតារតោសម្មាសម្ពុទ្ធស្សៈឧកាសៈអិមៈថ្មੰអវាសេអិមੰតេមេសੰវសੰឧបេមិ ទុតិយំបិឧកាសៈអ៊ិមស្មងអវាសេមੰតេមេសង្វសង្ឧបេមិតតិយំបិឧកាសៈអ៊ិមស្មងអវាសេមੰតេមេសង្វសង្ឧបេមិ ព្រះពុទ្ធและកាតណ្ហាប្រសើរបំពុតខ្ញុំសូមរំលឹកកាយវាចាលើកហាត់បង្គំព្រះត្រៃរតនាចាត់បងសត្រូវនានាទុក្ខសោករោគាវិនាតវងសាការេពុទ្ធាំធម្មំសង្ឃាំអភិពោជយាមិយាតាបេតានងគុណវន្តានញ្ចមៃហង្ចតិខរតាំងអាយហេតាយសុខាយ ចឹងសូមករុណាអង្គម្ចាស់គ្រប់អង្គសូមអង្គស្ដាប់តែអវាទដែលអង្គចឹងករុណាបានទូនមាននិងរំលឹកឲ្យអង្គម្ចាស់គ្រប់អង្គបានដឹងពីកិច្ចតួនាទីដែលយើងបប្រតិបត្តិចាប់តាំងពីថ្ងៃនេះទៅយើងហៅថាចូលកាន់ព្រះភាសារយៈពេល3ខែហើយចុះរយៈពេល3ខែនេះយើងទៅកាន់អីខ្លះយើងទៅធ្វើអីខ្លះបប្រតិបត្តិអីខ្លះនឹងសូមករុណាអង្គម្ចាស់គ្រប់អង្គសូមចាំស្ដាប់អំពីវត្តហើយក្នុងភាសានេះទី1សំខាន់បំផុតជាងគេគឺយើងសង្រួមកាយវិចារចិត្តឲ្យបានសមរម្យជាព្រះសង្ឃចិត្តយើងកាលពីមុនយើងធ្វើយ៉ាងម៉េចខ្លះយើងនៅឆេវឆាវយើងនៅទុះសរាយនៅទៅទាស់ទូមនោសោមនោទៅលើអង្គកណ្ណាគ្រប់អង្គទាំងអស់ក៏ដោយតែក្នុងភាសានេះគឺថាយើងត្រូវតែសង្រួមកាយវិចារចិត្តនេះមិនឲ្យមានចិត្តយើងនឹងក្រោតទោសៈមោហៈឡើងទេណា